បាទសូមគោរពនឹងជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានបាទព័ត៌មានតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទស្ដីអំពីតារាបាទជាប្រធានសមាគមសិល្បៈខ្មែរកម្ពុជានោះបានមកជម្រាបជូនដែលមានចំណងជើងថាអ្នកនាងចនច័ន្ទលក្ខណាបានកើតជំងឺនេះ10ឆ្នាំហើយដល់ពេលដែលត្រូវបងវាយកទៅពិសោធន៍ម្ដង លទ្ធផលចេញមកយ៉ាងណាក៏ត្រូវតែទទួលយកបាទមុនចូលទស្សនាក្នុងតាមដានព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ នេតិកាលតែងតែជួចជួយដល់សិល្បករនិងសិល្បការនីចាស់ជរាជាច្រើនដែលមានជំងឺឈឺស្កាត់និងមានទុកលំបាកក្នុងជីវភាពគ្រួសារជាដើមនោះដោយឡែកនៅល្ងាចថ្ងៃប្រហ័សនេះដែរត្រូវនឹងថ្ងៃទី22ខែមករាឆ្នាំ2020អ្នកនាងចនច័ន្ទលក្ខណាបន្ទាប់ពីបានចេញដំណើរទៅប្រទេសសិង្ហបុរី ជាមួយគូស្នេហ៍លោកហេងឡុងបានប៉ុន្មានថ្ងៃរួចមកក៏បានឆ្លៀតពេលធ្វើការពិនិត្យព្យាបាលជំងឺប្រចាំកាយនៅឯមន្ទីរពេទ្យមូតអេលីសាបេតហូស្ពីតលបើយោងទៅតាមការបញ្ជាក់ពីតារាស្រីរូបនេះបានរៀបរាប់ឲ្យដឹងទៀតថាហេប៊ីឆៃនីសញូយៀរជំងឺរ៉ាំរ៉ៃជាមួយខ្ញុំ10ឆ្នាំហើយដល់ពេលដែលត្រូវបងវាទៅពិសោធន៍ម្ដងកុំឲ្យ វាមានដៃចេះតារីធំទៀតលទ្ធផលចេញមកយ៉ាងណាក៏ត្រូវតែទទួលយកនឹងត្រូវហ៊ានប្រឈមមុខជាមួយវាគូបញ្ជាក់ផងដែរថាជំងឺរ៉ាំរ៉ៃគឺជាប្រភេទដុំសាច់ម្យ៉ាងដែលដុះនៅបរិវេណបំពង់កក្រៅបំពង់កនិងបំពង់ខ្យល់ហើយវាក៏អាចជាប្រភេទមហារីកនិងអត់មហារីកតាមរយៈការប្រែប្រួលនៃអរម៉ូននិងតំណភាពនេះបើយោងទៅតាមការបញ្ជាក់ដោយផ្ទាល់ពីអ្នកនាងចនច័ន្ទលក្ខណាតាមរយៈការខមមិនប្រាប់ទៅកាន់មហាជនបាទឥឡូវនេះបាទ
បាទសូមថ្លែងអំណរគុណប្រិយមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា